អញ្ជលិកម្មវន្ទាមេ សាធុទេវតាទាំងឡាយក្នុងចាងក្រវាទាំងឡាយដែលជើមវែងជើមមកប្រជុំគ្នាក្នុងទីនេះ នៅប្រាសាទធម្មជាធម៌អាចឲ្យនៅសួននឹងព្រះនិព្វានរបស់ព្រះអនាវរណញាណជាស្ដេចនៃអ្នកប្រាជ្ញ ខ្ញុំព្រះករុណាសូមបូជាចំពោះនៅព្រះពុទ្ធ ព្រះធម៌ ព្រះសង្ឃជាម្ចាស់ ដោយគ្រឿងសក្ការៈទាំងឡាយ មានទាននិងធូបជាដើមនេះ ដើម្បីសេចក្តីចម្រើន ដើម្បីជាប្រយោជន៍ ដើម្បីសេចក្តីសងដល់អ្នកដ៏មាន មានមេត្តាបិតាជាដើមផង ដល់ខ្ញុំព្រះករុណាផង ញកាជាអវ័យទៅអរិកិរិយានមង្សកាថ្វាយបង្គំនៃខ្ញុំព្រះករុណា ចូលមានដល់ព្រះដ៏មានព្រះភិអង្គ នូព្រះអង្គជាព្រះអរហន្តដ៏ប្រសើរ ទ្រង់ត្រាស់ដឹងនៅញយតទាំងពួងដោយប្រពៃចំពោះព្រះអង្គ អិនមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយ។ ព្រះសម្មាសម្ពុទ្ធអង្គឯណា ទ្រង់គង់ចម្រើននៅព្រះអានាបានសតិកម្មដ្ឋានលើរតនបាលាក្រមលំពោធិប្រាំងដ៏ប្រសើរ បានចាញ់នៅមេរាធិរាជ ព្រមទាំងសេនាដ៏ច្រើន ហើយទ្រង់ត្រាស់ដឹងនៅសម្មាសម្ពុទ្ធញាណ មានប្រាជ្ញារតិបំផុត មានព្រះអង្គប្រសើរជាសត្វលោក។ ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធអង្គនោះដោយគោរព។ ព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណា ដែលបានត្រាស់ជាព្រះពុទ្ធនិព្វានកន្លងទៅហើយក្តី ព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណា ដែលនឹងបានត្រាស់ជាព្រះពុទ្ធក្នុងការខាងមុខក្តី ព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណា ដែលបានត្រាស់ជាព្រះពុទ្ធក្នុងផន្តរកាលនេះក្តី ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយនោះគ្រប់កាលទាំងពួង។ វត្ថុដតីជាទីពឹងទីរលឹងនៃខ្ញុំព្រះករុណាមិនមានឡើយ មានតែព្រះពុទ្ធជាម្ចាស់ ជាទីពឹងទីរលឹងដ៏ប្រសើររបស់ខ្ញុំព្រះករុណា សូមសិរីសួស្តីជយមង្គលចូលមានដល់ខ្ញុំព្រះករុណា ដោយកិរិយានៅពេលសាយចនេ ខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅល្អគុលីព្រះបាននៃព្រះសម្មាសម្ពុទ្ធដ៏ប្រសើរខ្ពង់ខ្ពង់ ដោយអវយវៈដ៏ដំ គឺត្បូងតូច ឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងផ្លាត់ហើយក្នុងព្រះពុទ្ធជាម្ចាស់ សូមព្រះពុទ្ធជាម្ចាស់អននៅតនៅដល់ខ្ញុំព្រះករុណា។ ព្រះសទ្ធធម្មឯណាជាធម៌ប្រកបដោយអង្គ8ប្រការជាកម្លាំងដំណើរនៃព្រះអរិយបុគ្គលជាម្ចាស់ជាផ្លូវដ៏ត្រង់ក្នុងកិរិយាញ៉ាំងជនដែលប្រាថ្នានៅព្រះនិព្វានឲ្យចូលទៅកាន់ព្រះនិព្វានបានព្រះធម៌នេះជាធម៌ធ្វើឲ្យប្រជារងាបងនៅភ្លើងទៅភ្លើងកិលេសជាធម៌ដ៏ឧត្តមជាកញ្ញាសានឲ្យចេញចាសង្សារទុក្ខខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសាធម្មនោះដោយគោរពព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធដែលនៅពីកន្លងទៅហើយក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងមានមកក្នុងការខាងមុខក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធលំបដិស្ថានតក្នុងការសពថ្ងៃនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ទាំងឡាយនោះគ្រប់ការទាំងពួងវត្ថុដទៃជាទីពឹងទេរលឹងនៃខ្ញុំព្រះករុណាមិនមានឡើយមានតែព្រះធម៌ជាម្ចាស់ជាទីពឹងទីរលឹងដ៏ប្រសើររបស់ខ្ញុំព្រះករុណាសូមសិរីសួស្តីជ័យមង្គលចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាពរនៅពេលសាចានេះខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះធម៌ដ៏ប្រសើរមានពីរប្រការគឺព្រះបរិយាទធម៌និងព្រះនបលោកតរធម៌ដោយអវយវៈដ៏ឧត្តមគឺធម៌ធម៌ឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងផ្លាត់ហើយក្នុងព្រះធម៌ជាម្ចាស់សូមព្រះធម៌ជាម្ចាស់អនុត្តរដល់ខ្ញុំព្រះករុណាព្រះអរិយសង្ឃឯណាដ៏បរិសុទ្ធវិសេសជាទេកណៃយបុគ្គលដ៏ប្រសើរមានអន្តររងាប់ហើយមានបន្ទិលគឺរាគៀមតិកិលេសទាំងពួងបានសាទបងហើយជាប្រសង្ឃដល់ហើយនៅកិរិយាសម្រាប់ដោយគុណទាំងឡាយដ៏ច្រើនជាប្រសង្ឃមានអាសវៈធម៌មិនមានគឺថាជាប្រខៃណាស្រោខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះអរិយសង្ឃនោះដោយគោរពព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមាននឹងផលកន្លងទៅហើយក្តីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃនឹងបានសម្រេចមាននឹងផលក្នុងការខាងមកក្តីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមាននឹងផលក្នុងការជាបច្ចុប្បន្ននេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសង្ឃទាំងឡាយនោះគ្រប់ការទាំងពួងវត្ថុដទៃជាទីពឹងទេរលឹង ងនៃខ្ញុំព្រះករុណាមិនមានឡើយ មានតែព្រះសង្ឃជាម្ចាស់ជាទីពឹងទីរលឹងដ៏ប្រសើររបស់ខ្ញុំ ព្រះករុណាសូមសិរីសួស្តីជយមង្គលចូលមានដល់ខ្ញុំ ព្រះករុណាដោយកិរិយាពនៅភាសាចនីខ្ញុំ ព្រះករុណាសូមថ្វាយបង្គំនៅព្រះសង្ឃដ៏ប្រសើរមានពីរប្រការ គឺសម្មតិសង្ឃ និងអរិយសង្ឃដោយអវយវៈដ៏អន្តម គឺត្បូងតអនាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងផ្លាត់ឲ្យក្នុងព្រះសង្ឃជាម្ចាស់ សូមព្រះសង្ឃជាម្ចាស់អននៅតនោះដល់ខ្ញុំ ព្រះករុណាខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ 28 ព្រះអង្គផង 12000 ព្រះអង្គផង 500,000 ព្រះអង្គផង ដោយត្បូងរបស់ខ្ញុំព្រះករុណា ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ 55 ព្រះអង្គផង 24000 ព្រះអង្គផង 1,000,000 ព្រះអង្គផង ដោយត្បូងរបស់ខ្ញុំព្រះករុណា ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ 109 ព្រះអង្គផង 48,000 ព្រះអង្គផង 2,000,000 ព្រះអង្គផង ដោយត្បូងរបស់ខ្ញុំព្រះករុណា ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ផង នៅព្រះសង្ឃផង របស់ព្រះសម្មាសម្ពុទ្ធទាំងឡាយនោះ ដោយគោរពដោយអនុភាពនៃកិរិយានមស្ការថ្វាយបង្គំ សូមឲ្យកំចាត់បាននៅឧបទ្រពទាំងឡាយទាំងពួង ទាំងសេចក្តីអន្តរាយទាំងឡាយជាអនេកចលឲ្យវិនាទៅ កំបីមានសេសល់ឡើយ។ ខ្ញុំសូមថ្វាយបង្គំចំពោះព្រះបរមចេតិយ ព្រមទាំងព្រះសារីរិកធាតុនៃព្រះបុណ្យ និងមហាពុទ្ធិប្រាំងដែលគុណនឹងដោយលំអន្លំអង្ចិត្តបរិស័ទលកម្មបាងអជាលេខព្រះពុទ្ធារូបតំណាងអង្គព្រះមុនី ដែលឋានក្រទេឋាននិនទាំងអាដោយដែលជានៃគុណព្រះមានបុណ្យប្រសាទពុទ្ធដែលតែងតែរំលោះរំដតងភ័យអន្តរាយ សូមឲ្យខ្ញុំបានសងឃ្លាតចតង ទាំងឡាយសត្រូវទៅចិត្តឆ្ងាយ សូមឲ្យខ្លាចមកជាមិនសំតានព្រះអរិយមេត្តាថ្លៃវិសាន សូមបានកិច្ចធម៌ពិន សូមដល់ចាប្រាថ្នាព្រះពុទ្ធជាទីពឹងជាពុំនឹងសពសាន្តាព្រៀងអង្គប្រាថ្នាធ្វើកសាងអកាយុរងដោយក៏កម្មបាចង្ករនីហកិនគបានត្រាជាសបញ្ញោច្បាស់ជាគ្រូលភមតាមធ្វើកម្មដោយកំរសនិកត្រពងបានដោយយាលំបាប្រាប្រប្រយោជន៍ដល់សាបសាន ខ្ញុំសូមអត់សេរសាជាប្រាថ្នាបង្គំថ្វានព្រះបុណ្យករណាសានដូចជាទី។ ការសាតែងកាស្លាមបងប្រចាំនងកម្មជាកលអាយវិលអន្តក្នុងភពតយនៅភពតំអតែមតាទួជាម្ចាស់អសាសកំព្រះពន្ត្រសែមជាខ្ញុំសូមនមស្ការនៅទួប្រពៃពិនវិសេសនៅឯណាគឺបណ្ដាញកិលាហើយប្រសំអសាវាមានសង្វរសតិត្រង់កបដោយកុសលត្រង់គឺសមាធិបញ្ញានិងវិមុតញ្ញាណកិលគ្មានក្នុងអាត្មាជាបញ្ញកេតាចត្រកាជាកុសាខ្ញុំសូមអសិរស័យដល់ព្រះអរិយបុគ្គលជាបនប្រតសពជាមកវសំសានខ្ញុំសូមនមស្ការលខថាអសិរស័យបងគុំក៏ទាំងបីពលលងត្រៃលោកាសូមបនកកសាលឲ្យបានដៃយើងខ្ញុំណាពេញពោស្មាធិរិដូចចលសាសូមទូលេសូមឲ្យកំចាត់បងអបមង្គលទាំងឡាយឲ្យជាចេញចាឆ្ងាយក្តីអន្តរាយកុំបីមានដល់កម្លាំងអនុភាពបញ្ញលៀមជាប្រធានកំបញ្ញរស័យមានសមសានក៏មានមកតែគុណនមស្ការត្រៃរតនាប្រសាទពុសូមអានិសង្ឃនុដាក់ដល់ឋាននពាណមសម្ពុតជ័យវឯណាដែលអញមិនបានពិចារណាហើយប្រើប្រាស់ហើយក្នុងថ្ងៃនេះសម្ពុតជ័យវនោអញប្រើប្រាស់កំណត់តងដើម្បីនឹងការពារនៅត្រជាដើម្បីនឹងការពារនៅកំដៅដើម្បីនឹងការពារនៅសម្ភាររបស់មកចៅកំដៅថ្ងៃនឹងពតដោយពតអំទាំងឡាយកំណត់ដើម្បីនឹងបាត់បាននៅអវយវៈដែលធ្វើនៅសេចក្តីខ្មាំងឲ្យកំរើកចង្ហាន់បណ្ឌបានអញមិនបានពិចារណាឲ្យបរិភោគខាយក្នុងថ្ងៃនេះចង្ហាន់បណ្ឌបាននោះបរិភោគដើម្បីនឹងលែងដោយក្មេងនៅស្រកតេដើម្បីនឹងឲ្យការបរសមាននៅស្រវឹងដោយនៅប្រដាល់ដើម្បីនៅប្រដាមតាតែងរាងកាយដោយស្ត្រីក្នុងបរិកតេដើម្បីនៅធ្វើឲ្យបរិផលសម្បត្តិដោយអ្នកលេងកតេបរិភោគកំណត់តងដើម្បីនឹងឲ្យតាំងនៅនៃកាយនេះដើម្បីនឹងញ៉ាំងជីវតន្ត្រីឲ្យប្រព្រឹត្តទៅដើម្បីនឹងបំបាត់បាននៅសេចក្តីលំបាកដើម្បីនឹងអនុគ្រោះដល់ព្រហ្មចារីអញនឹងកំចាត់បាននៅវេទនាចាគឺសេចក្តីក្លៀនដែលមានហើយផងនឹងញ៉ាំងវេទនាថ្មីគឺចាទុប្រមាមិនឲ្យកើតឡើងបានផងកិរិយាប្រព្រឹត្តទៅនៃអរិយាបទទាំង៤ក្តីសេចក្តីមិនមានតមានមិនច្រអូកកាយមិនច្រអូកចិត្តជាដើមក្តីកិរិយានៅសប្បាយក្នុងអរិយាបទទាំង៤ក្តីនឹងមានដល់អញដោយបានបរិភោគនៅចហានបណ្ឌបាតនីតិសេនាសនាអនាដែលអញមិនបានពិចារណាហើយបរិភោគប្រើប្រាស់ហើយក្នុងថ្ងៃនេះទីសេនាសនានោអញបរិភោគកំណត់តងដាញ់បីនឹងការពារនៅត្រជាដើម្បី ការពារ នៅកម្ដៅដើម្បីនឹងការពារនៅសម្វរបំមុខចាកម្ដៅថ្ងៃនឹងពុទ្ធដោយពុទ្ធទាំងឡាយកំណត់តងដើម្បីនឹងបន្តបងនៅក្រវ៉ាល់ក្រវាយដែលកើតអំពី រដូវហើយអភិរង សំអំនៅក្នុងកម្មដ្ឋានគ្រឿងបរិការជាទីរក្សានៅជីវិតគឺថ្នាំជាបច្ច័យដល់អ្នកជំងឺឯណាដែលអញមិនបាន ពិចារណា ហើយបរិភោគហើយក្នុងថ្ងៃនេះគ្រឿងបរិការជាទីរក្សានៅជីវិតគឺថ្នាំជាបច្ច័យដល់អ្នកជំងឺនោះអញ បរិភោគ កំណត់តងដើម្បីនឹងការពារនៅវេទនាទាំងឡាយដែលបៀតបៀនផ្សេងផ្សេងដែលកើតឡើងហើយដើម្បីប្រាចារទុក្ខខ្លាំងជាធម្មតាទេវតានិងមនុស្សទាំងឡាយជាច្រើនប្រាថ្នានៅសិរី សួស្តីបានកើនរនៅ មានគាត់ទាំងឡាយសូមព្រះអង្គទ្រង់ព្រះមេត្តាសម្ដែងប្រាំនៅមានគាត់ដ៏អត់ដាំព្រះដ៏មានព្រះភិទ្រង់ត្រាសម្ដែងឲ្យដល់ ទេវតានោះដោយ ពុទ្ធភាសិនជាគាថាយានិតាកិរិយាមិនសាបគុំនៅបុគ្គលពាទាំងឡាយមួយកិរិយាសាបគុំនៅបុគ្គលជាបណ្ឌិតទាំងឡាយមួយ កិរិយា បុជាដល់បុគ្គលដែលគួរបុជាទាំងឡាយមួយទាំងបីនេះជាមគ្គដ៏ឧត្តមកិរិយានៅក្នុងប្រទេសដ៏សំគួរមួយភាវៈនៃបុគ្គលបានធ្វើបុណ្យទុកឲ្យក្នុងកាយ មួយកិរិយា ខ្ញុំកាយខ្លួនដោយប្រពៃមួយទាំងបីនេះជាមគ្គដ៏ឧត្តមភាវៈនៃបុគ្គលបានស្រាប់បានរៀនហើយដោយច្រើនមួយសិលសង្ឃគឺសេចក្តីឆ្លៀវឆ្លាក្នុងហត្ថកម្មរបស់អ្នកបួសនឹង ក្រហមមួយវិន័យ ដែលបុគ្គលសិក្សាដោយប្រពៃមួយវាចាដែលបុគ្គលពោត្រឹមត្រូវមួយទាំងបួននេះជាមគ្គដ៏ឧត្តមកិរិយាបំរើនៅមេតាមួយកិរិយាបំរើនៅបៃតាមួយ សេចក្តីសង្គ្រោះដល់ បណ្ណភរិយាមួយការងារទាំងឡាយដែលមិនច្របងច្របងមួយទាំងបួននេះជាមគ្គដ៏ឧត្តមកិរិយាបរិច្ចាទានមួយកិរិយាប្រព្រឹត្តនៅធម៌មួយសេចក្តីសង្គ្រោះដល់ញាតិទាំងឡាយ មួយការងារទាំងឡាយដែល មិនមានតមួយទាំងបួននេះជាមគ្គដ៏ឧត្តមកិរិយាមិនត្រេកអរក្នុងបាបនិងកិរិយាវាចាបែបមួយសេចក្តី សង្គ្រោះ ចាកិរិយាបើនៅតាំងស្រវឹង សេចក្តីមិន ប្រមាក្នុងទោទាំងឡាយមួយទាំងបីនេះ ជាមគ្គដ៏ឧត្តមសេចក្តីគោរពចំពោះបុគ្គលដែលគួរគោរពមួយកិរិយាប្រព្រឹត្តបន្ទាមនៅខ្លួនមួយសេចក្តីត្រេក ហើយចាប់របស់ដែលមានមួយភាវៈនៃបុគ្គលអ្នកដាងនៅឧបការៈដែលអ្នកដតីធ្វើឲ្យដល់ខ្លួនមួយកិរិយាស្ដាំនៅទោះតាមការមួយទាំងប្រាំ នេះជាមគ្គដ៏ឧត្តមសេ សេច ចក្តី ក្តីអធនមួយភាវៈនៃបុគ្គលដែលគេប្រដៅបានដល់ងាយមួយ កិរិយាបាន ឃើញបានជួននៅសមណៈទាំងឡាយមួយធម្មសាកាយាគឺកិរិយាសន្ទនាទៅវិញទៅមកនៅធម៌តាមការមួយទាំងពួងនេះជាមង្គលដ៏ឧត្តមសេចក្តីជាយាងដុតនៅបាបធម៌មួយកិរិយាប្រព្រឹត្តនៅធម៌ដ៏ប្រសើរមួយកិរិយាឃើញនៅអរិយសច្ចទាំងឡាយមួយកិរិយាធ្វើឲ្យជាច្បាស់នៅប្រណិពានមួយទាំងពួងនេះជាមង្គលដ៏ឧត្តមចិត្តនៃបុគ្គលឯណាដែលលោកធម៌ទាំងឡាយប៉ុនត្រូវហើយមិនរំភើបញើមញ័រមួយមិនមានសេចក្តីសោកមួយមានទូលីកិរិយាទៅប្រាហើយមួយជាចិនសេមសានមួយទាំងពួងនេះជាមង្គលដ៏ឧត្តមទេវតានិងមនុស្សទាំងឡាយធ្វើនៅមង្គលទាំងឡាយប្រាកដហើយជានមិនចាចាញ់ក្នុងទីទាំងពួងតែដល់នៅសិរីសួស្តីក្នុងទីទាំងពួងមនាទេវតាអ្នកជួប្រកាន់ជឿតាញ់មង្គលទាំង38មានកិរិយាមិនសេពគុណនៅបុគ្គលពាជាដើមនរបស់ទេវតានិងមនុស្សទាំងអំបាននៅជាមង្គលដ៏ឧត្តមព្រះមុនិនលោកាចាបចាញ់ក្រមាចិត្តមនិមិត្តតែមួយពាន់កាន់សស្រាវនីនាជ្រីគ្រីមកលជាកញ្ចនេតពុសទាព្រមដោយមេសេនាពឹងលងឡងកងសំសៀនដោយធម្មបេទេជាបរមីជាប្រទានត្រង់មាចាញ់ត្រង់ញានប្រណម្កាយធ្វើវាងទារីជយមង្គលជមេតានរគ្នាដែរដៃជជ័យយាព្រះឈ្នះមាព្រះនោព្រះមុនិនបនេយកាចាញ់អលវៈជាខោខើរងរមតាំងនៅក្នុងខន្តីកុសលជារតារាត្រីព្រះជនស្រីត្រង់យន្តក្រៃលែងក្រមារាក្នុងបឋមសម្ពោធិដោយព្រះពធិញ្ញាត្រង់តមានដល់ខន្តីញ៉ាំចន្ទសូរីឲ្យបំជចវន្តិរិជយមង្គលចមេតានរគ្នាដោយដៃជជ័យយាព្រះជនអាលវៈយាអង្គព្រះមុនិនបញ្ចនស្រីចាញ់ដំរីឈ្មោះណាឡាគិរិវរកជាដ៏ហាំខ្លាចុព្រៃព្រះសាឆាចែក្រៃដោយផ្លងព្រៃចកំទិញមុនដោយចក្រពេញខ្លាំងដោយកម្មអាសាន័យដែលព្រះបតិស្រោចស្រោចទឹកអង្គគឺបារមីមេត្តាព្រះចន្ទស្រីកំរៃឲ្យជ្រះថ្លារីជយមង្គលចមេតាអ្នករគ្នាដោយដៃជជ័យយាព្រះឆ្នណាលាគិរីព្រះមនិនពលលោកត្រៃមានព្រះទេធ្វើបាដាចាញ់ចោលអង្គលមានកំរងគំរាមដែលកត់កាន់មកដុតចានជាមាល័យអង្គអាយកំណាយក្រៃដ៏មានដៃសប្រហាកាន់ដើងងារគ្រូវីទីព្រះមនីសាស្តាចាចងាយផ្លូវកន្តាកន្តាព្រៃបយោជនារីជយមង្គលចមេតាអ្នករគ្នាដោយដៃជជ័យយាព្រះឈ្នះអង្គលីមានព្រះមនិនមានព្រះភាពចាញ់ទ្រពៈអ្នកចេញចាអំពើធ្វើដូចជាត្រឹមមួចាស់ចៅពួយយកឈើធ្វើជាកូនពពខ្លួនពុត្រកព្រះពឈ្នះកាណោដោយសមាជពិធីរងព្រះចន្ទាអ្នកកណ្ដាជនប្រស្រីជ័យចា ចាញ់បារមីគឺសច្ចាភាសាទយារិជាយមំ ក៏ចបណ្ដា អ្នករគ្នាដោយដៃជជ័យយាប្រសាស្ដាឈ្នះចេញចាព្រះមនិនបញ្ញាប្រៃររស្ញាយដោយបញ្ញាចាញ់សាច់ចកាជានិក្រនក្រៅពុទ្ធវិន័យអជាស្រ័យលះបង់ចៃសាសាខ្លួនឯងក្រៃលើកកម្ពស់ដោយដងដងបងកាត់មកងងិនតពលអនពាទៀងត្រង់ព្រះត្រង់កំចាត់បងដោយប្រទានគឺបញ្ញារីជាយមគួចមេដាអ្នករគ្នាដោយដៃជ័យព្រះស្នេហ៍សៃចានីក្រនព្រះមនិនញ៉ាំមកលៀនមានអំណាចឲ្យផ្លែជាអ្នកករេទៅទុនមានជូភូចងឈ្មោះនន្តបាននចិត្តមហនរងរិទ្ធិរងតន្តេកាច់ត្រនងត្រង់ចាញ់ដោយពិធីជាគឺឲ្យឧបាទេ រដ្ឋវិសេសដល់មកលៀនរដ្ឋិនីអន្តរធានអង្គចចាញ់ព្រះចេស្តារីជាយមង្គលចមេតាអ្នករគ្នាដោយដៃជ័យយាព្រះព្រះមននបនកតាមចាញ់ហាព្រំឈ្មោះពកាសង្កថាអាត្មារងរឿងដើគុណបរិស័នដែលកាន់អសេរពើគឺចិត្តត្រឹដល់មកមនកាន់ខោផ្លូវសាមពុនមិនលឹកលះលះបងប្រានត្រង់ឈ្នះដល់ពិធីអសទ្វីសៃសំរានសំត្រូវកបសិនតានគឺព្រះញាប្រទេសនារិជាយមង្គលចមេតាអ្នករគ្នាដោយដៃជ័យយាឈ្នះព្រមាអត់មានមកយោនរយជនឯណាក៏បញ្ញាប្រក្តីខ្ជិលអូសាសរំឡើងព្រះធម៌ថ្លៃគាតា8បាននៃកំណត់ឈ្មោះពុទ្ធជ័យកំសសពសពថ្ងៃកាន់មានក៏ជានិរន្តរររិជននោបានរំដោរោគអាសន្នឧបទ្រពអនេកលួនមានប្រការផ្សេងផ្សេងផងនឹងដល់សេមសានគឺនៅពេលសកលឡងឡៃទុទាំងពួងកងដោយពុទ្ធជ័យមង្គលនេវន្តាមិពុទ្ធាងភវបារតនាងតលោកកេតាំងតភវេកញ្ញាតាងយោលងសេតាសកលាងកលេសាចេត្វានពុទ្ធសចនាអនន្តាប្រសម្មាសម្ពុទ្ធនាព្រះអង្គប្រសើរក្នុងលោកត្រង់កាត់បាននៅកិលេសទាំងអស់បានហើយញ៉ាំងជន់ជាអនន្តឲ្យត្រាស់ដឹងហើយខ្ញុំសូមបង្គំនៅព្រះសម្មាសម្ពុទ្ធព្រះអង្គឆ្លងផុតអំពីច្រើននៃភពហើយព្រះអង្គជាទងជ័យនៃត្រៃលោកមានតែព្រះអង្គមួយជាទីពឹងនៃសព្វសត្វក្នុងត្រៃភពយ៉ាងណាមទាយនតយាលយតិរយាសាចបន្តិករកេសមនចលកេយ៉ាងតតយោនកពុរេមនិណោចបាទាំងតាំងបាតលាញចនមហាសរសានមេមិស្នាមព្រះបាទនាដែលប្រសំត្រង់បដិស្ថានតងលើភ្នោខ្សាច់ទៀបឆ្នេរនៃស្ទឹងឈ្មោះនាមទាស្នាមព្រះបាទនាដែលប្រសំពនត្រង់ប្រដិស្ថានភ្នំសាច់ចប៉ុននិងលើភ្នំសមនកោស្នាមព្រះបាទនាដែលប្រសំពនត្រង់ប្រដិស្ថានទៅក្នុងយោនកបុរីខ្ញុំសូមក្រាបថ្វាយបង្គំដោយត្បូងចំពោះទៅព្រះបាទទាំងនោះនៃព្រះសាខ្ញុំមុនីសវណ្ណមាលកេសវណ្ណបាបដេសមនកោដយោនកបុរីនាមទាយនតយាបញ្ចបា វន្តាមិតុរតើខ្ញុំសូមនមស្ការអំពីចម្ងាយនៅឋានដែលមានព្រះបាទដ៏ប្រសើរ5កន្លែងគឺឋានលើភ្នំសវណ្ណមាលិកាមួយលើភ្នំសវណ្ណបរពតមួយលើភ្នំសមណកោតមួយក្នុងយនកបុរីមួយក្បែរស្ទឹងណាមទាមួយអាកាសដ្ឋាចភូមិតាទេវនាគាហន្តកាបញ្ញណោអនុមតាន្តចរារកន្តសាសនាអាកាសដ្ឋាចភូមិតាទេវនាគាមហតកាបញ្ញណោអនុមតាន្តចរារកន្តរាជាណោអាកាសដ្ឋាចភូមិតាទេវនាគាមហតកាបញ្ញណោអនុមតាន្តចរារកន្តញាតយាអាកាសដ្ឋាចភូមិតាទេវាមហន្តកាបញ្ញណោអនុមតាន្តចរារកន្តបានណោអាកាសដ្ឋាចភូមិតាទេវានាគាមហតកាបញ្ញណោអនុមតាន្តចរារកន្តណោសាទាសព្វសតាអវេរិហន្តសុគតាតនន្តខាហន្តអជាបញ្ជាហន្តនេគេហន្តទេខយកាហន្តអរោគាហន្តសម្បត្តិសមេឆន្តសុខៃអតានំបរិហរន្តតកាបន្តាចនតខាយំបតាចនភយាសោកាបតាចនិសោកាហន្តសាបេបបានេណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីតងសូមឲ្យជាសត្វបានសេចក្តីតងទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាភ័យទៅដែលដល់ហើយនៅសេចក្តីសងសូមឲ្យជាសត្វបានសេចក្តីសងទៅហងយាទេវតាសន្តវហារវាសន័យតបេករេពុទ្ធិករេហន្តហង្តាធម្មទានេនភវន្តពុជិតាសោថង្ករន្តេទវិហារមន្តលេទេរាជមជានវកាសារមកាទានបតិឧបាសកាគាមេចតេសានិកមេចអេសារាសាបានពុតាសុគតាភវន្តតេចលាពុជាយេបច្ចអន្តសំវិសង្សសជាតាអតវបបាដកានយានកាធម្មវរបដិចតេសាបេបតខាសករន្តសង្ឃយាតាតុចរាសតាធម្មធម្មទរេចបកលាសង្ឃោហតុសមយកោយចហេតាយចអមហេរកតុសាធម្មសាបេបធម្មចារណវតាសាបាបនយាមេធម្មយបវេតេតេយ៉ាងកញ្ចកុសលកម្មង្កាតាពង្ករិយាមមកាយេនវាចាមនសាតតសេសុគតំកតាំយេសតាសញ្ញណោអត្ថយេចសតាអសញ្ញណោកតាំបញ្ញផលាំងមយ៉ាងសាបេគេបវន្តតេយេតាកតាំសវេតតាតនាបញ្ញផលាមយេយេចតាធនជានន្តតេវកន្ត្វានិវេតយោសាបេលោកមយេសតាវន្តាហេតុកាមនញ្ញាភោជនាសាបេលផន្តមមចេតសាតេរតនតយតេចេនកម្ពុជារដ្ឋវេសនាវដ្ឋាងវិរលហងបបន្តសន្តភាវេញ្ញនេញ្ញថា ដោយដៃជានៅព្រះរតនត្រ័យ សូមជានានុជនទាំងឡាយអ្នកនៅក្នុងកម្ពុជារនដល់នៅការលូតលាស់ចម្រើននិងសន្តិភាព កំបីឃ្លាតខ្លាយទៅជាប្រការដតីឡើយ។ អនុមោទនា។